Ok, đây là tặng óc này thay nick trong bờ riêng của mình bỏ óc này om pika download cảm thi tiktok nâng chọn tiktok ok dương cho tới non gò gõ máu dương cho so tha t I k t ok ok dương save máu dương đọc làng về máu chăm tên ở này dương đọc làng về tặng óc này năng ngày dương open về máu này tặng óc nàyต่อมาយើងបាន TikTok ប៉ុន្តែយើងអត់បាន account ទេតែមកយើងចុចកន្លែងគៀនណាអ្នកនរគ្នាមានអក្សរថាដាក់មីណាអ្នកនរគ្នានឹងចុចតាមខ្ញុំមកហើយបន្ទាប់មកយើងចុច sign up បើយើងមាន account ហើយគឺយើងយកខាងលើបើថាយើងអត់មានទេយើងយកសញ្ញាបូកមិញណាអ្នកនរគ្នារួចហើយយើងយកខាងលើគេដើម្បីភ្ជាប់ជាមួយលេខទូរស័ព្ទរបស់យើងនេះលេខទូរស័ព្ទរបស់ខ្ញុំអូខេបន្តមកយើងចុចពាក្យថា sign code តមកវា load លេខកូដឲ្យអូតូអ្នកទាំងអស់គ្នាហើយតមកយើងដាក់ថ្ងៃខែឆ្នាំកំណើតរបស់យើងទៅបញ្ជាក់តយើងដាក់ពីអាយុយើងដូចជា1900 2000 2002ហ្នឹងមកដាក់ពីឲ្យដំណើរការបើសិនយើងអត់គ្រប់អាយុវាអត់ឲ្យដំណើរការដែរអ្នកទាំងអស់គ្នាចាប់ពី18ឆ្នាំឡើងបានវាដំណើរការឲ្យអូខេតមកយើងចុច next មកកន្លែងនេះគឺយើងដាក់ password វាអ្នកទាំងអស់គ្នាយើងត្រូវដាក់អក្សរពីមុខមួយអក្សរធំអ្នកទាំងអស់គ្នាហើយរមកយើងដាក់លេខក៏បានយើងដាក់អក្សរទាំងអស់ក៏បានអញ្ចឹងតាមក្នុងចំណូលចិត្តអ្នកទាំងអស់គ្នាសំខាន់ដាក់ឲ្យបាន8ខ្ទង់ឡើងអ្នកនរគ្នាលេខកូដយើងចង់ដាក់8ខ្ទង់ក៏បាន9ខ្ទង់ក៏បានអញ្ចឹងអ្នកនរគ្នាអូខេនេះលេខកូដរបស់ខ្ញុំដាក់របស់ខ្ញុំដាក់តាមខ្ញុំមកអ្នកនរគ្នាតែមកយើងចុច next ឡងហ្នឹងយើងចុច next នេះអ្នកនរគ្នាទៅមកមែនណាទៅចុយចំម៉ាយហើយកន្លែងនេះគឺ username អ្នកនរគ្នាយើងដាក់ name យើងជាភាសាអង់គ្លេសក៏បានហ្នឹង username ហ្នឹងយើងត្រូវដាក់អង់គ្លេសអ្នកនរគ្នា username ចាំតិចណាអ្នកនរគ្នាខ្ញុំដាក់ឈ្មោះ G7X ឈ្មោះខ្ញុំវាដាក់ឈ្មោះលយពេកគេចាំតិចអស់នេះហើយពងអនលឹកណាអស់ហើយឬខ្ញុំទៅមើលតង់ណាប់ឯងអូខេខ្ញុំដាក់ហើយខ្ញុំចុច sign up តោះនៅខ្ញុំតើនៅនេះអូខេ sign up យកមកវិញផងបានឯងយកហ្នឹងហើយអ្នកនរគ្នាអញ្ចឹងយើងចុចតែប៉ុណ្្នឹងទៅគឺយើងបាន account មួយបាទហើយ account TikTok របស់យើងតែមកយើងដាក់ profile វាមកយើងចុចពាក្យថា set up profile យើងឃើញនៅខាងលើគេអ្នកនរគ្នាខាងលើគេមានរូបកាមេរ៉ាហ្នឹងគឺយើងចុចលើវាមកគឺយើងចុចចំវាមកហើយមកយើងយកទី2យើងរើរូបណាដែលស្អាតរូបរបស់យើងអញ្ចឹងចុចមកយើងចុចពាក្យថា save អូខេយើងចុចពាក្យ save ហើយតែប៉ុណ្្នឹងជាការស្រេចដល់អ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់អូខេ complete ជួយចុច subscribe និងដាក់សញ្ញាកណ្ដឹងអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីបាទអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ